បាទបងប្អូននេះបាទកីឡាករបាទជប៉ុនជាមួយនឹងបាទចិនឥឡូវមកដល់កន្លែងថឹងក្លោយបងប្អូនបាទគឺថាបាទស្អាតស្អាតខ្លាំងមែនតើបងប្អូនបាទសិតតអូប៉ាយនេះដៃគូកបីព្រៃបងប្អូនបាទធ្លាប់ផ្ដួល search បងបាទរតនសុធីបាទឥឡូវនេះកបីព្រៃយើងបាទចុះសងសឹកហើយបងប្អូនបាទសង្ឃឹមថាកបីព្រៃបាទនឹងធ្វើបានល្អនៅថ្ងៃស្អែកនេះបងប្អូនបាទគឺមើលទៅបាទគឺថាដៃគូកបីព្រៃបាទដូចអូប៉ាយ៉ាងបងប្អូនបាទហើយនេះបាទសិតតាដៃគូផ្សេងផ្សេងទៀតជាមួយនឹងកីឡាករខ្មែរយើងបងបាទហើយឥឡូវនេះកបីព្រៃជាមួយនឹងមើលមិធាជាមួយនឹងអេជេនតបងប្អូនបាទអង្គុយលេងបងប្អូននិយាយគ្នាលេងដោយសារអត់ទាន់ដល់ម៉ោងទេពួកគាត់អត់ទាន់មកទេខាងមកខាងទៀតបងប្អូនបាទនេះគឺថាបងប្អូនបាទមើលទៅបងប្អូនតែខ្ញុំថាអូប៉ាអូប៉ាបងប្អូនបាទគឺស្អាតខ្លាំងមែនទែនបងប្អូនបាទសាច់បាទហើយខ្លាំងមែនទែននៅថ្ងៃស្អែកនេះបងប្អូនបាទគឺបាទអ្នកកម្ពុជាយើងបាទសុបាយមើលទៀតហើយបងប្អូនបាទគឺថាបាទខាងជប៉ុនហើយបាទហើយខាងចិនគឺថាម្នាក់ម្នាក់គឺដូចស្អាតស្អាតខ្លាំងមែនទែនបងប្អូនបាទហើយឥឡូវយើងមកមើលបាទសកម្មភាពបាទថ្លឹងគីឡូបងប្អូនបាទហើយដបងគេនេះគឺមេធឹមទឿបងប្អូនបាទហើយបាទគឺថាស្អាតស្អាតបងប្អូនបាទដៃគូមេធឹមទឿសានេះបាទគឺថារឿងតឹងតិចហើយបាទគពូហើយស្អាតទៀតបងប្អូនបាទហើយឥឡូវយើងមកកលែកមើលគីឡូមកហើយគាត់ទីបងប្អូនបាទគឺ72ជាងបងប្អូនបាទ725ហើយទីទៀតបងប្អូនមើលគីឡូមេធឹមទឿបាទថាប្រមាណបាទតាដៃគូគាត់លើសបាទមេធឹមទឿឲ្យដៃគូគាត់ត្រូវហើយបងប្អូនបាទឥឡូវមេធឹមទឿយើងឡើងហើយបងប្អូនបាទគឺថាបាទសាច់ដោយសាច់បងប្អូនបាទសាច់ខុសគ្នាឆ្ងាយដែរបាទបាទហើយនេះមេធឹមទឿយើងតាបាទ71ជាងទេបាទគឺអូខេបាទអញ្ចឹងដៃគូរបស់មេធឹមទឿគឺរត់ទីណាហើយបងប្អូនគឺថាបាទលើសរៀងច្រើនបងប្អូនបាទដូចគេយកត្រឹម7ម៉ាណែ72ឡើងហើយបងប្អូនហើយឥឡូវយើងមកមើលបាទធឿនត្រាម្ដងបាទគឺថាអូខេគឺគីឡូគាត់តាចិត្តជាងទេបងប្អូនអញ្ចឹងអូខេហើយគឺថាបាទនេះបងប្អូនអាចមើលបានគឺ7220នេះបងប្អូនបាទសានេះគាត់វាយគីឡូ73អញ្ចឹងអូខេហើយបាទគឺចាំតែមើលដៃគូគាត់ទេបងប្អូនបាទឥឡូវមកមើលដៃគូបងបាទធឿនត្រាវិញបងប្អូនបាទនេះបាទបងប្អូនបាទគឺសាច់ម្នាក់ម្នាក់ស្អាតស្អាតដល់ហើយបងប្អូនបាទសតសតឈ្មោះបាទគឺគីឡូអូខេហើយបងប្អូនឥឡូវមកមើលបាទមើលមេឃាម្ដងបងប្អូនបាទសានេះបាទក្លឹបគួរឯចេញមកម្ដង3នាក់បងប្អូនបាទមកកម្មវិធីបងប្អូននេះ64បាទ64.7បងប្អូនបាទហើយទីទៀតមើលដៃគូរបស់គាត់បងប្អូនថាគីឡូម៉ាបងប្អូនបាទហើយគឺបាទហើយមើលមេឃាគាត់វាយ75បងប្អូនបាទអញ្ចឹងអូខេហើយ74គ្រប់ហើយបងប្អូនបាទហើយឡើងមកមើលដៃគូរបស់មើលមេឃាបងប្អូនបាទគឺថាអូខេបងប្អូនបាទគឺស្មើគ្នាល្អខ្លាំងមែនទែនបាទហើយមើលតែបងប្អូនបាទមុខកាយដល់មុខឡើងមើលបងប្អូនបាទគឺធ្វើគីឡូអត់មានបាក់អីទេបាទលើមកដល់បាទបងមើលមេឃាគឺបាទអេជេនតបងប្អូនបាទគឺមើលគីឡូគាត់គឺបាទ55.5បងប្អូនបាទអញ្ចឹងគឺថាវាយគីឡូ50អឺ55បងប្អូនជាស្រ័យអញ្ចឹងយើងត្រូវធ្វើ5ខាំទៀតបាទហើយឥឡូវមកមើលដៃគូបាទគឺដៃគូចាស់បងអីយន់នោះទេបាទគឺគាត់ធ្លាប់ប្រកួតមួយគ្នាម្ដងបងប្អូនបាទគឺនៅកាបូនហ្នឹងឯងគឺ King Boxing ហ្នឹងកាលហ្នឹងអីយន់នោះគាត់បាទចាញ់បន្ទុះបងប្អូនបាទហើយនេះបាទគឺអូខេបាទដៃគូបងអីយន់នោះគឺខ្វះមានតែខ្វះវិញបងប្អូនបាទស្អា4ជាងទេបាទឥឡូវគឺដល់កបីព្រៃយើងហើយកបីព្រៃរបស់យើងវាយគីឡូ6បងប្អូនបាទហើយឥឡូវ6បាទចុចបាទ3អញ្ចឹងកបីព្រៃរបស់យើងត្រូវធ្វើ3ខាំទៀតបងប្អូនបាទគឺថារឿងមិនអីទេបងប្អូនបាទមេក្តៅអញ្ចឹងធ្វើស្រួលចុះទេបងប្អូនបាទនេះអូប៉ាមកហើយបងប្អូនបាទគឺថា
មកទាំងអស់ហ្នឹងខ្ញុំមើលឃើញតែគាត់ទេបាទស្អាតជាងគេបងប្អូនបាទហើយគីឡូគាត់អូខេបងប្អូនបាទគ្រប់ហើយគឺ60ត្រឹមហ្មងបងប្អូនបាទអូបាទគេថាប្រកែធ្វើគីឡូមែនបាទហើយឥឡូវមកដល់បាទដៃគូទៀតបងប្អូនបាទឥឡូវដូចជាមើលគាត់សិនទៅបងប្អូនគឺថាបាទអូប៉ាបងប្អូនបាទងាយបានឃើញទេបាទឥឡូវដល់ដៃគូបាទគឺបងជាប់ទៅបងប្អូនបាទគឺបាទជាប់ទៅអលូគាត់សាកឡើងសិនបងប្អូនបាទតាគីឡូគាត់មកបងប្អូនបាទបងអើយអូខេបងប្អូនបាទគីឡូអូខេហើយគឺ59ជាងបងប្អូនបាទគឺគាត់វាយគីឡូ6ដែរបាទនេះដៃគូបងបាទបងជាប់ទៅបងប្អូនបាទមើលសាច់ហើយបាទសាច់ស្អាតខ្លាំងមែនទែនបងប្អូនបាទគឺថាអែមបាទហើយវីដេអូនេះមានតែប៉ុណ្ណឹងទេបងប្អូនបាទអរគុណច្រើនពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះបងប្អូនបាទ